លោកគ្រូឡៅសំណាងដែលជាគ្រូជំនួយនៅក្លឹប KKIS បានលើកឡើងថាលោកគ្រូបានប្រាប់ពីតិចនិចយុទ្ធសាស្ត្រទៅដល់ឡងសំណាងរួចហើយដើម្បីត្រៀមក្បាច់ទប់ទល់ជាមួយនឹងឡនបញ្ញាស្របពេលដែលឡនបញ្ញាធ្លាប់បដូលឡងសំណាងឲ្យបោះបង់ការប្រកួតចំនួន2ដងនិងចាញ់ពិន្ទុម្ដងថាតើលើកនេះតើឡងសំណាងអាចទទួលបានជ័យជំនះលើឡនបញ្ញាដែរឬទេជម្រាបសួរលោកគ្រូឡៅសំណាងបាទសួរសុខសប្បាយទេគ្រូបាទសុខសប្បាយធម្មតាសុខធម្មតាលោកគ្រូចេះចង់ឲ្យលោកគ្រូវិភាគមួយសម្រាប់ការប្រកួតរវាងឡនបញ្ញាជាមួយនឹងឡងសំណាងអញ្ចឹង poster ការពីម្សិលមិញគឺបានចេញហើយបាទគឺឡងសំណាងនឹងត្រូវការពីខ្សែក្រវ៉ាត់បាទហើយឡនបញ្ញានឹងគឺមកដណ្ដើមបាទអញ្ចឹងសម្រាប់លោកគ្រូបាទឡងសំណាងហើយជាមួយនឹងឡនបញ្ញាលោកគ្រូគាត់ថាអ្នកទាំងពីរបើជួបគ្នាមិនដែរលោកគ្រូបាទសម្រាប់ខ្ញុំគឺទស្សនៈរបស់ខ្ញុំផ្ទាល់គឺលោកបញ្ញាគាត់វាយអាវុធគាត់ចេញចូលលឿនបាទ1 2 3 1 2 3បាទ1 2 3ហើយគូទាំងពីរនេះมันអាចសន្និដ្ឋានថាអ្នកណាមានប្រៀបជាងខ្លាំងជាងអ្នកណាទេអញ្ចឹងគឺអាស្រ័យទៅលើគាត់ភាពវៃឆ្លាតរបស់គាត់បដូរយុទ្ធសាស្ត្របាទពីព្រោះឡងសំណាងគាត់ធ្លាប់ប្រកួតចាញ់កីឡាករឡនបញ្ញាដល់តែ3ដង3ដងបាទដល់3ដងនៅពេលនេះគឺឡងសំណាងគាត់បានត្រៀមលក្ខណៈពេញលេញបាទហើយគ្រូគ្រូនៅក្លឹប KKIS ក៏បានបំពេញនៅជំនាញរបស់ខ្លួនរៀងខ្លួនបង្ហាត់បង្ហាញដល់ឡងសំណាងពីបច្ចេកទេសខ្ញុំគិតថាការប្រកួតលើកនេះគឺឡងសំណាងគាត់នឹងធ្វើឲ្យបានល្អបាទខុសពីប្រកួតមុនជាមួយនឹងឡងបញ្ញាបាទសម្រាប់ការមើលឃើញមកខ្ញុំខ្ញុំដឹងពីយុទ្ធសាស្ត្រនៃការប្រកួតរបស់ឡងសំណាងជាមួយនឹងឡងបញ្ញាឲ្យបាទប៉ុន្តែខ្ញុំមិនទាន់និយាយទេនិយាយទេកុំឲ្យថាបងប្អូនគាត់គិតចេះគិតចោះទុកឲ្យឡងសំណាងគាត់គេហៅថាកាត់សេចក្តីជាមួយនឹងឡនបញ្ញានៅលើសេវិនចោះតែខ្ញុំឃើញថាឡងសំណាងគាត់ខំប្រឹងប្រែងហ្វឹកហាត់ពេញលេញហើយគាត់ស្ដាប់គ្រូគ្រូផ្ដល់យោបល់និងបច្ចេកទេសជូនគាត់ខ្ញុំជឿថាលើកនេះនឹងកក្រើកបាទលោកគ្រូមួយទៀតពាក់ព័ន្ធនឹងឡងសំណាងដូចដែលលោកគ្រូបានលើកឡើងអញ្ចឹងគឺធ្លាប់ចាញ់ឡនបញ្ញារហូតដល់3ដងហើយសម្រាប់មកដល់ពេលនេះតើលោកគ្រូក្នុងនាមជាគ្រូជំនួយនៅក្លឹប KKS ណាបាទគឺលោកគ្រូមានបានសង្កេតមើលថាតើការវិវត្តខ្លួនរបស់ឡងសំណាងការពីមួយប្រកួតទៅមួយប្រកួតគាត់ឈានដល់ដំណាក់កាលណាហើយបាទសម្រាប់ឡងសំណាងខ្ញុំបានតាមដាននិងអង្កេតឃើញថាការប្រកួតគាត់មានការរីកចម្រើនដោយភាពខំប្រឹងប្រែងបាទក្មេងខំប្រឹងប្រែងហើយគ្រូគ្រូមានបច្ចេកទេសល្អៗផ្ដល់គាត់បន្ថែមហើយទិសដៅកម្លាំងរបស់គាត់ឃើញថាល្អសន្ទុះមានសន្ទុះអូមានសន្ទុះហើយពួកខ្ញុំមានតែបានតែផ្ដល់យុទ្ធសាស្ត្រផ្ដល់នៅបច្ចេកទេសតិចនិចបាទហើយនឹងដាស់តឿន
ឡងសំណាងជារឿយៗថាត្រូវតែខំប្រឹងបាត់ដោបញ្ញាចិត្តបាទវាយឲ្យអស់ពីលទ្ធភាពអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងគឺនៅលើឡងសំណាងខ្លួនគាត់តែគាត់ចាប់បានកម្រិតណាពេលដែលយើងផ្ដល់ឲ្យគាត់ចឹងខ្ញុំសូមលាក់នៅបច្ចេកទេសខ្លះដែលមុននឹងការប្រកួតពីព្រោះខ្ញុំបានផ្ដាល់ជូនគាត់រួចរាល់អស់ហើយអូបាទចឹងបានថាលោកគ្រូត្រៀមហើយបាទត្រៀមតែម្ដងត្រៀមជូនពួកគាត់ហើយចឹងក្មេងៗគាត់ខំពង្រឹងដូចគ្នាគឺគាត់រញ្ញាចិត្តរៀងខ្លួនបាទសម្រាប់ការចាញ់ការឈ្នះយើងមិនអាចសន្និដ្ឋានដឹងមុនបាទតែបើសិនជាលក្ខណៈអន្តរជាតិខ្ញុំនឹងបង្ហាញពីកលិះថាវាយជាមួយដៃគេគូនោះត្រូវវាយវាមិនបែបនេះបាទបើសិនបាទតែសម្រាប់ខ្មែរខ្មែរខ្ញុំមិនទាន់អាចហាននិយាយបានទេខ្ញុំបងប្អូនគាត់មានមតិថាយើងនិយាយទៅលើកតែសឹកខ្លួនឯងអត់ទេទុកម្ដុំសិនទុកឲ្យបងប្អូនគាត់តាមដានខ្លួនឯងនៅហើយខ្ញុំជឿជាក់ថាពីរនាក់ដឹងតែល្អមើលហ៎បាទព្រោះឡងសំណាងគាត់ពិវត្តខ្លួនអូមកយកខ្លួនលោកគ្រូមួយទៀតអឡនបញ្ញាគឺគាត់ការប្រកួតចុងក្រោយរបស់គាត់បើតាមខ្ញុំចាំណាគឺទៅដើមដូចជាទៅដើមទឹកប្រាក់អស់ខ្សែក្រវ៉ាត់ជាមួយនឹងឡៅចត្រាបាទគាត់ចាញ់បន្ទុកឡៅចត្រាសម្រាប់អឡនបញ្ញាវិញបាទដោយឡៃពីឡងសំណាងណាតើមកដល់ពេលនេះឡនបញ្ញាគាត់លោកគ្រូគាត់ថាគាត់គឺជាកីឡាករម្នាក់ដែលអភិវឌ្ឍខ្លួនបានលឿនដល់កម្រិតណាដែរបាទសម្រាប់ឡនបញ្ញាយើងទទួលស្គាល់គាត់បាទកីឡាឡនបញ្ញាគាត់វាយរហ័សហើយវាយលឿនគេចង់រហ័សលឿនហើយគាត់រឹងទៀតបាទអញ្ចឹងអាវុធរបស់គាត់គឺបើអ្នកអត់ដែរដឹងអត់ដែរធ្លាប់ជួបឬជាបរទេសមកជួបឡនបញ្ញាគឺពិបាកបាទតែដាច់ឡែកដោយឡែកហាត់អិចបានជាឡៅចត្រាឈ្នះឡនបញ្ញាអូខ្ញុំសូមបង្ហើបបងប្អូនបាទលោកគ្រូបាទឡនបញ្ញាធ្លាប់ជួបអ្នកណាគឺគាត់ល្អអ្នកណាក៏ដោយតែមកជួបឡនបញ្ញាពិបាកតែដាច់ឡែកហាត់អិចបានឡៅចត្រាវាយឡនបញ្ញាឈ្នះបាទខ្ញុំសូមបង្ហាញពីទស្សនៈរបស់ខ្ញុំបាទគឺកលាករឡនបញ្ញាចាញ់ឡៃចត្រាអោវុតរបស់ឡៃចត្រានៅភាពស្អិតបាទស្អិតវាយកាចវាយស្អិតហើយឡៃចត្រាចាប់ចង្វាក់ឡនបញ្ញាបានអូបាទឡៃចត្រាក៏ល្អគ្រប់គ្រឿងល្អចាប់ល្អកែងល្អតាត់ល្អធាក់ម៉ាសេតម៉ាសេតអញ្ចឹងបបាក់បាយហើយខ្ញុំជំរាបទៅពុកម៉ែបងប្អូនទាំងអស់ថាកលាករដែលធ្លាប់ចាញ់អ្នកណាហើយគឺបបាក់បាយហើយអារម្មណ៍ញញើតញញើតអត់ហ៊ានចាញ់អាវុធទេអានេះគឺជីទូទៅមិនថាខ្ញុំមិនថាគេអត់តែធ្លាប់ចាញ់ណាគឺកីឡាករគេហៅថាបើមន់ណាអាពាក្យសាមញ្ញថាបើមន់ចាញ់សម្បល់បាទចាញ់ច្រាបចឹងនិយាយត្រង់ត្រង់បាទអញ្ចឹងបើលន់បញ្ញាតទូចនៅតែសងសឹកឡៃចត្រានៅតែអត់ឈ្នះអូពីព្រោះលន់បញ្ញាគាត់ចាប់ចង្វាក់បានបាទបាទហើយឡៃចត្រាក៏ចាប់ចង្វាក់បានបាទឡៃចត្រាក៏ចាប់ចង្វាក់បានហើយឡនបញ្ញាក៏ចាញ់សម្បល់បាទបាទចាញ់ច្រាបបាទចាញ់ច្រាបអញ្ចឹងបបាក់វាយហើយបាទបាទយល់ល្អបណ្ដោះបណ្ដាក្មេងវាយអន្តរជាតិទៅ
ដូចលន់បញ្ញាអីឲ្យគាត់បបឹកឲ្យគាត់ខ្លាំងបាយអន្តរជាតិដូចលងសំណាងទៀតបើគាត់ជួបគ្នាម្ដងនេះហើយមិនថាចេះមិនថាឈ្នះឬកចាញ់ទុកឲ្យក្មេងក្មេងវ័យអន្តរជាតិផ្សព្វផ្សាយគុណខ្មែរកីឡាករដែលល្អល្អគីឡូ57គីឡូ60គីឡូអីប្រហែលហ្នឹងតាមទស្សនៈរបស់ខ្ញុំណាខ្ញុំអត់ចង់ឲ្យក្មេងជួបគ្នាដែលលំដាប់លំដាប់ណាកាលណាជួបគ្នាវាខូចមួយវាឡើងមួយបាទលោកអញ្ចឹងយើងជាខ្មែរជាគុណខ្មែរយើងជាគ្រូបាទយើងចង់ឲ្យតពុកគាត់ល្អដូចគ្នាបាទដើម្បីត្រៀមលក្ខណៈទទួលអន្តរជាតិមកឲ្យគេផ្សាយពីគុណខ្មែរចឹងលោកគ្រូទស្សនៈរបស់ខ្ញុំខ្ញុំកាត់លោកគ្រូមួយអាហ្នឹងបានន័យថាចេះបានន័យថាគេទុកឲ្យគេល្អរបស់គេទៅបាទយើងទុកឲ្យល្អរបស់យើងទៅបាទគេអេរបស់គេយើងអេរបស់យើងទៅបាទកតាមពិតកីឡាវាតែងតែត្រូវការប្រកួតប្រជែងក្នុងស្រុកសិនហើយបាទប៉ុន្តែពួកគាត់គាត់បានប្រកួតប្រជែងរួចជាស្រេចហើយឡើងឆ្អែតឆ្អន់ហើយបាទឡើងឆ្អែតឆ្អន់ហើយមានបទពិសោធន៍គ្រប់គ្រាន់នឹងវ័យជាមួយនឹងអន្តរជាតិម្ល៉េះហើយចឹងហើយមិនខ្ញុំអត់ចង់ឲ្យក្មេងដែលល្អល្អហ្នឹងគាត់ជួបគ្នាទេបាទគ្រូវាឡើងមកខាងខូចមកខាងបាទគ្រូអញ្ចឹងយោបល់របស់ខ្ញុំផ្ទាល់គឺចង់ឲ្យគាត់ផ្សព្វផ្សាយឲ្យគុណខ្មែរយកអន្តរជាតិមកប្រកួតមកបាទយកអន្តរជាតិបើកាន់តែល្អយកបែកអឺរ៉ុបយកមកគេផ្សព្វផ្សាយឲ្យលឿនពីព្រោះអឺរ៉ុបក៏តែហាត់ថៃដែរបាទបាទគេពីមុនខ្ញុំនិយាយតាមត្រង់គេស្គាល់តែមួយថៃទេបាទបាទគេមិនបានស្គាល់ពីគុណខ្មែរទេពួកអឺរ៉ុបគេចាប់យកមួយថៃបាទតែបច្ចុប្បន្នយើងផ្សព្វផ្សាយបានទលំទលាយយើងបានឈ្នះទៅលើបែកអឺរ៉ុបយើងបានឈ្នះប្រទេសជិតខាងនេះហើយតែជាកលឹះមួយថាគុណខ្មែរទើបតែរើបឡើងកាន់តែកក្រើកបាទកក្រើកយ៉ាងម៉េចកក្រើកដោយសារមានអ្នកគ្រប់គ្រងច្រើនមានអ្នកតាមដានច្រើនបាទពិសេសពុកម៉ែបងប្អូនដែលជាខ្មែរនេះគាត់ស្រឡាញ់គុណខ្មែរគាត់ខំព្យាយាមអូបងប្អូនផលគាត់ព្យាយាមតាមដានគាត់ព្យាយាមគ្រប់គ្រងបាទហើយគាត់ស្រឡាញ់ចេញពីបេះដូងត្រង់នេះហើយដែលកីឡាករត្រូវតែដឹងគុណពីពុកម៉ែបងប្អូនដែលគ្រប់គ្រងបើអត់មានពុកម៉ែបងប្អូនគ្រប់គ្រងទេយើងក៏មិនអាចរីកចម្រើនដែរកីឡាករក៏មិនមានទឹកចិត្តបាយដែរបាទអ្វីអ្វីគឺដោយសារអ្នកគ្រប់គ្រងនេះឯងបាទបាទបានអាចឡើងទៅមុខគុំកើតបាទបាទអរគុណលោកគ្រូសម្រាប់បទសម្ភាសយ៉ាងក្បោះក្បាយហើយលោកគ្រូចុងក្រោយមានអីជូនពរទៅកាន់សិស្សរបស់លោកគ្រូក្នុងនាមជាលោកគ្រូជំនួយនៅថ្ងៃទី28ខែមេសាឆ្នាំ2024នេះគឺឈឿនល្វីបាទឡុងសំណាងហើយនឹងហេងប្រនិចគឺ3រូបនេះនឹងធ្វើការដឹកដៃគ្នាទៅលេងសានីភិនអីចឹងលោកគ្រូមានអីផ្ដាំផ្ញើក៏ដូចជាជូនពរទៅកាន់សិស្សរបស់លោកគ្រូបាទសម្រាប់ខ្ញុំជាគ្រូបាទហើយគ្រូផ្សេងផ្សេងទៀតគាត់ក៏ដូចគ្នាដែរឃើញក្មេងៗល្អហើយមានអីយើងសិស្សសบายសិស្សវ័យឈ្នះយើងសบายចិត្តបាទអញ្ចឹងសូមឲ្យបងប្អូនដែលគាត់ខំប្រឹងប្រែងប្រែងមកហ្នឹងសូមឲ្យទទួលជ័យជំនះគ្រប់គ្រប់គ្នាបាទបាទលោកគ្រូអរគុណលោកគ្រូអរគុណសម្រាប់បទសម្ភាសន៍មួយនេះបាទបាទ